បងប្អូនខ្ញុំទិញស្រូវគាត់1គីឡូ10000ប៉ុន្តែយើងមានលក្ខខណ្ឌឲ្យបាទបងស្រីទាំង3នាក់គឺក្បង់ចេញពីបាវនោះមកមកដាក់លើអញ្ជីងនេះរយៈពេល1នាទីគាត់ក្បង់បានប្រហែលគីឡូខ្ញុំទិញប៉ុណ្្នឹងគីឡូ1គីឡូ10000បើក្បង់បាន100គីឡូទិញ100គីឡូអញ្ចឹងវាស្មើនឹង100ម៉ឺនតោះចាប់ផ្ដើមទាញទាំងគ្នាបាទបាទត្រៀមហើយណាមីងក្បង់ពីនោះមកដាក់នេះមិញណា1គីឡូ10000ចាប់ត្រៀម1 2ទៅមើលហើយមើលនេះ1 2 3ចាប់ផ្ដើមតវិញលឿនលឿនលឿនមកដល់គ្នាបាទ អូយនេះ1គីឡូ10000 1គីឡូ10000សบายសบายជាមួយបងប្អូននៅខាងភ្នំត្បែងភ្នំត្បែងខេត្តព្រះវិហារអូយអូយសំសៃ100គីឡូខ្ញុំបាទបាទ1គីឡូ10000 1គីឡូ10000បងប្អូនបាទហើយ22វិនាទីហើយបាទ22វិនាទីហើយ1គីឡូ10000បាទអូយវិញ1គីឡូ10000វីដេអូនេះផ្សាយជូនបងប្អូនខាងព្រះវិហារបាទនេះនៅនៅឯភ្នំត្បែងព្រះវិហារតែម្ដងនឹងបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ 1គីឡូ10000ពាក់មីទិញ1គីឡូ10000អូខេបាទនេះ40នាទីហើយបាទបងប្អូនគ្នាបាទរៀម43បាទ1គីឡូ10000 1គីឡូ10000 44 5 51 52 53 54 55 56 57 58 59 60បាទ OK OK ឥឡូវបងប្អូនមកមើលជញ្ជីងមកបានគីឡូអើអានេះវាវា2គីឡូហ្មង 2គីឡូកន្លះ 2គីឡូកន្លះចុះនេះនេះប៉ុន្មាននេះអានេះ8គីឡូកន្លះ 3គីឡូកន្លះចឹងបាន6គីឡូ បាន6គីឡូស្មើនឹង60000រៀលបាទអេមិញបាន6គីឡូស្មើនឹង60000បាទ10000 20000 30000 40000 50000 60000បាទ60000ជូនមីងសំខាន់ពេលមីទិញស្រូវ1គីឡូ10000ហើយថែមឲ្យភេសជ្ជៈ4កេសទៀតបាទអាយមួយកេស Express មួយកេសបាទ Work មួយកេស Dash មួយកេសទៀតនេះមីងបងប្អូនខ្ញុំទិញស្រូវ1គីឡូ10000មិញនេះគ្រាន់តែជាការលេងហ្គេមសប្បាយសប្បាយផ្ដល់ស្នាមញញឹមដល់បងប្អូនប្រជាកសិករនៅតាមបណ្ដោយព្រំដែនខេត្តព្រះវិហារតែប៉ុណ្្នឹងទេបាទប៉ុន្តែអ្វីដែលជួយដល់ប្រជាពលរដ្ឋពិតប្រាកដជួយដល់គ្រួសារកងទ័ពពិតប្រាកដនោះគឺក្រុមហ៊ុនជីម៉ុងអ្នកញ៉ាលៀងមេងបានចុះមកផ្ទាល់បាទទិញស្រូវចំនួន5000តោនបាទ5000តោនពីគ្រួសារកងទ័ពបាទខ្មែរជួយខ្មែរបាទក្រុមហ៊ុនខ្មែរបឺបរិជីបាទប្រកាសទិញស្រូវផ្ទាល់តែម្ដងពីកសិករ5000តោនបាទជារៀងរាល់ឆ្នាំក្នុងតម្លៃ1000រៀលខ្មែរបឺបរិជីបាទចុះទិញស្រូវដោយផ្ទាល់បាទផលិតដោយផ្ទាល់និងផ្ដល់ថវិកាផ្ទាល់តែម្ដងបាទភ្លាមភ្លាមទៅកាន់កសិករជាពិសេសគឺគ្រួសាររបស់កងទ័ពជួរមុខនៅឯខាងខេត្តព្រះវិហារក្រុមហ៊ុនខ្មែរបឺបរិជីបាទគាំទ្រអស់ពីចិត្តបាទទៅកាន់កសិករដែលកំពុងតែជួបទុក្ខការលំបាកជាពិសេសបាទក្រុមហ៊ុនបានបដិញ្ញាថារាល់លុយដែលបានមកពីការទិញទាំងអស់ត្រូវតែចូលក្នុងគ្រួសារកសិករផ្ទាល់តែម្ដងបាទពុំមានក្មួញកដាលណាឬក៏ជនទី3ណាទិញបន្តទេបាទខ្មែរបឺបរិជីបាទក្រុមហ៊ុនកូនខ្មែរគាំទ្រផលិតផលខ្មែរ ខ្មែរដូចគ្នាអ្វីដែលយើងអាចដូចខ្ញុំដូចជាចលករមួយដើម្បីជួយផ្សព្វផ្សាយទៅថាពេលដែលកសិករឬមួយយើងជួបអីដែលពិបាកយើងអាចចេញមុខមកជួយគ្នាបន្តិចតិចម្នាក់មិនថាខ្ញុំក្រុមហ៊ុនមួយអាចជួបបានទាំងអស់ទេបាទគុំគ្នាជួយគ្នាអញ្ចឹងដល់ថ្ងៃហ្នឹងក៏យកបងបណ្ណាហើយបងភក្តីមកដើម្បីចូលរួមជាមួយគ្នាដើម្បីធ្វើម៉េចផ្សព្វផ្សាយទៅអឺបងប្អូនប្រជាពលរដ្ឋយើងទាំងអស់ថាពេលដែលក្រុមហ៊ុនចុះមកជួយទិញអញ្ចឹងគឺធ្វើម៉េចដើម្បីឲ្យដល់ដៃជាកសិករពិតប្រាកដហើយជាកងទ័ពពិតប្រាកដកុំឲ្យឈ្មោះកុំឲ្យគាត់ថាមានឱកាសគឺថាយើងធ្វើម៉េចដល់ថាកុំឲ្យយើងហើយខ្ញុំក៏ព្យាយាមបញ្យល់អឺបុគ្គលិកខ្ញុំយ៉ាងខ្លាំងគឺម៉េចកុំឲ្យឃ្លោះឃ្លោយគឺថាទៅអ្នកដែលគាត់កេងអញ្ចឹងទៀតគឺយើងចង់បានឲ្យអាកិច្ចការងារហ្នឹងហូរទៅដល់អ្នកដែលគាត់ជួបឧបសគ្គនឹងពិតប្រាកដតែជាប្រជាពលរដ្ឋដែលគាត់ខិតខំធ្វើទៅដល់ពេលធ្វើទៅតម្លៃវាធូរពេលដែលក្រុមហ៊ុនចុះមកជួយទៅឲ្យតម្លៃទៅជួយបានតម្លៃល្អដែរអញ្ចឹងធ្វើឲ្យគាត់ហ្នឹងកាន់តែសប្បាយចិត្តបាទដល់សប្បាយចិត្តអញ្ចឹងទៅគាត់បខំធ្វើអាកិច្ចការហ្នឹងបន្តទៅមុខទៀតបាទ លោកពូអឺមួយរយៈមុនដូចជាស្រូវធ្លាក់ថ្លៃត្រូវលោកពូ បាទស្រូវធ្លាក់ថ្លៃបានអា5ជាងទេ បានតែ5ជាងទេ បាទឥឡូវគាត់ឲ្យដល់1000 1គីឡូបាទចេះខ្ញុំអរគុណច្រើន អូ1000 1គីឡូដែលមានពីណាគេធ្លាប់ទិញនៅក្នុងតម្លៃនេះពីមុនមកទេលោកពូ អត់អត់មានទេ1000អត់មានទេ អត់មានទេច្រើនបំផុតត្រឹមប៉ុណ្ណាដែរ អឺចូលមកដល់ត្រឹមឲ្យមើលអឺ590 ចា បាន60ទេបាទទៅបានអុកញ៉ាគាត់ចុះមកទិញជួយដល់1គីឡូ1000ខ្ញុំអរគុណច្រើនមែនទែន ចាចា